មកនេះមានមកបាត់ចោលចូលទៅទីធ្វើការក្នុងបងស្ដីមិនមកជាប្រទេសណាចង់សួរវត្តតទៀតចាប់ពីកន្លែងមួយទៅកន្លែងមួយទៅណាចាប់ទៅយ៉ាងទៀតស្រួលដែរព្រោះយើងអត់មានពេលជជែកទៀតទេថ្ងៃនេះថ្ងៃចុងឲ្យយើងជជែកគ្នាព្រោះការងារយើងធ្វើមកមានពេលអត់សួរទេពីវត្តតាមវាមកកាប់ពីកន្លែងបើអត់មានពេលទេខ្ញុំនិយាយយ៉ាងទៅដល់សុំតាមថាអូនអូនក្រោយក្រោយនឹងនៅបីក្មេងហើយអូនសឹងតែចេះភាសាអង់គ្លេសចេះចៃវិជាហើយតែរៀនបានសឹងតែខកញ្ញាអីអីនឹងអនអនថ្នាក់ខ្ពស់ខ្ពស់ដូចចាំគួរតែយើងនឹងខំប្រឹងអឺដល់បីឈានយកជាគ្រូឆ្លាតយកវាសឹងតែតែតូចតាខ្ញុំតែចូលពីក្លាប់ខ្ញុំអត់មានស្ដាយស្រឡោះអីទេថាពួកខាង41ឆ្នាំខ្ញុំឆែកខំហើយប៉ុន្តែខ្ញុំនៅស្ដាយមួយស្ដាយមួយក្នុងថាខ្ញុំខំធ្វើការងារ79រហូតដល់សប្ដាហ៍ខ្ញុំឆ្លាយទៅជាគ្រូគម្រូគ្រូឆ្នើមគ្រូឈានមុខតាំងពីជំនាន់រដ្ឋកម្ពុជាប្រធានក្រុមបច្ចេកទេសអ្នកណាទៅមើលតែខ្ញុំតាំងពីនៅកំពតស្ដីនោះអ្នកណាទៅមើលមើលតែខ្ញុំចាបើតែខ្ញុំណាសុំបានណាខ្ញុំអត់មើលស្អាតហើយពួកគ្រូជំនាន់ថាគ្រូទេខ្ញុំពួកគ្រូទេទៅរៀនចេះចង់មកស្អាតមើលចេះគេទៅមើលគេគេអត់ទៅរៀនអើអ្នកគ្រូនៅនៅស្រុកពួកខ្ញុំដែរសង្កាយគេចូលរៀនដែរគេគ្រូទេចាំត្រូវចង់មើលគេដើម្បីធ្វើកាយការតែពេលទៅមើលគេអត់ទៅរៀនទៅគេថាមើលមើលគេគាត់ជុំតាមទៅមើលទេអញ្ចឹងឲ្យមើលសុំ
ៀនសម្រាប់តែចូលមេតាទៅអត់ចេះហើយបែបថាពៀនណាខ្ញុំបានពីខ្ញុំពៀនអត់ចេះអត់ចង់ប្រចាំគ្រូក្បាលខ្ញុំខ្សោយប្រឹងខ្ញុំខ្ញុំឆ្លងតលេជាងនោះវាចាក់ឆ្នាំសឡប់ដល់ពេលអញ្ចឹងខ្ញុំទៅជាភ្លេចមុខភ្លេចក្រោយភ្លេចមុខភ្លេចក្រោយអត់ពីការចងចាំការចងចាំអត់ទេភ្លេចប្រហែលឆ្នាំក្រោយភ្លេចមុខភ្លេចក្រោយមួយទៀតក៏អត់បានល្អដែរដល់នឹងខ្លួនឯងវាអត់ល្អទៅជា30ឆ្នាំមុខ20ពលិអត់បាច់នឹងតែតែចាំដល់ពេលអត់ឆ្នាំក្រោយទេពួកចូលឆ្នាំចូលជីវិតថាទេពលិមួយឆ្នាំចូលបោកលើកមុខដាក់ក្រោយពលិមិនទៅកែទៅនោះហើយផ្លេចអត់ទៅមិនទៀតទៅស្គងទៅអត់ហើយនេះទេអញ្ចឹង